បាទសួស្តីមកកាន់ channel YouTube របស់ខ្ញុំជាថ្មីម្ដងទៀតបាទក្នុងថ្ងៃនេះដែរខ្ញុំនឹងធ្វើវីដេអូមួយធ្វើបង្ហាញអំពីការដើរទម្លុះជញ្ជាំងដើរឆ្លងជញ្ជាំងបាទអញ្ចឹងសង្ឃឹមថាវីដេអូមួយនេះខ្ញុំនឹងធ្វើបង្ហាញដល់អ្នកទាំងអស់គ្នាឲ្យយល់ពីរបៀបនៃការកាត់តវីដេអូអញ្ចឹងកុំឲ្យខាតពេលយូរអញ្ចឹងយើងទៅតាមដានទស្សនាទាំងអស់គ្នាបាទសូមអរគុណ Let's go